Attention ប៉ាប្រិមត្តនៅពេលនេះយើងឃើញថាខែកម្លាំងកម្រិតធ្ងន់ប៉ាប្រិមត្តនៃក្រសួងមហាផ្ទៃកំពុងតែត្រៀមបើយកបាទជនជាតិបរទេសទាំងនោះឲ្យចេញមកហើយប្រិមត្តនៅខាងក្នុងបាទខ្ញុំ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 ប្រិមត្តនេះគឺជាទឹកធៀបចាំមូលដែលខ្ញុំបាទកំពុងតែធ្វើការផ្សព្វផ្សាយជាលើកទី2បាទដើម្បីបញ្ជាក់ជូនទៅដល់ប្រិមត្តទាំងអស់ដែលកំពុងតែទស្សនាហើយយើងឃើញថាករណីខាងលើនេះគឺជាការថតរឿងបាទគេហៅថាផលិតរឿងអាពាធដែលកំពុងតែបាទផ្ទុះនៅក្នុងបណ្ដាញសង្គមបាទ YouTube ក៏ដូចជាតាមបណ្ដាញសង្គមបាទផ្សេងផ្សេងបាទយើងឃើញថាកំពុងតែបង្កការអភិបាលមួយទៀតបាទនៅត្រង់ចំណុចផ្លូវបាទ310បណ្ដុំមួយកន្លែងសង្កាត់មួយទីកង់មួយសង្កាត់បឹងកេងកងរាជធានីភ្នំពេញបាទគោលទី2បាទនៅតែមានកម្មវិធីយើងបាទជុំវិញពាក់ព័ន្ធករណីដែលខាងកម្លាំងកម្រិតធ្ងន់ក្រសួងមហាផ្ទៃសហការជាមួយនឹងខាងកម្លាំងអាខណ្ឌបង្កីកងដែលបានចុះបង្ក្រាបបាននៅទីតាំងហ្នឹងគេហៅថាផលិតនៃវីដេអូអាភិបក៏ដូចជាមានការចែកចាយនៅតាមបណ្ដាញសង្គម TikTok ក៏ដូចជាបណ្ដាញសង្គម YouTube និង Telegram ក៏ជាច្រើនបាទកំពុងតែផ្ទុះបាក់ខ្លាំងមែនទែននឹងតែម្ដងឥឡូវនេះយើងឃើញថានៅតាមបណ្ដាញសង្គម TikTok វាយើងឃើញថាមានច្រើនបាទកំពុងតែចេញបណ្ដាបណ្ដាហើយបាទនៅរឿងដែលជនប្រទេសខាងលើបានថតនោះហើយក៏ដូចជាតាម Telegram បាទមួយចំនួនទៀតប៉ុន្តែដោយសារតែយើងឃើញថានារីជាខ្មែរនោះគឺស្អាតស្អាតច្រើនមែនបាទបាទដោយសារតែការថតនេះយើងអត់ដឹងថាយ៉ាងណានេះប៉ុន្តែដោយសារតែការស្ម័គ្រចិត្តចំពោះពួកគាត់នេះគឺជាការស្ម័គ្រចិត្តទេបាទដោយសារតែទឹកប្រាក់ប្រហែលប្រិមត្តទូរទស្សន៍ជាជនដែលកំពុងតែទស្សនាទាំងអស់គ្នាផងដែរបាទនេះគឺជាព័ត៌មានសម្រាប់បណ្ដាជនទាំងអស់បងប្អូនយើងទាំងអស់បាទហើយអ្វីដែលជាសំខាន់នោះយើងនឹងធ្វើការទៅផ្សព្វផ្សាយបន្ថែមទៀតបាទនៅក្នុងឱកាសចែកជូនទៅដល់បងប្អូនប្រិមត្តដែលកំពុងតែទស្សនាទាំងអស់គ្នាផងដែរបាទឥឡូវនេះយើងរងចាំបន្តិចទៀតប្រិមិត្តដោយឃើញថាកំឡុងជំនាញលោកកំពុងតែធ្វើការនៅខាងក្នុងបន្ថែមទៀតបាទព្រោះដោយសារតែការលើកឡើងខាងដើមអញ្ចឹងដោយខាងកំឡុងកម្រិតខ្លួននឹងលោកបានធ្វើការខាត់ទៅលើជនបរទេសជាច្រើនអ្នកបាទដោយសារតែគាត់បានលួចផលិតនៃវីដេអូអាភិបដែលកំពុងតែបាទគេហៅថាផ្ទុះនៅក្នុងបណ្ដាញសង្គមបាទជាច្រើនដូចជា Telegram ដូចជាខាង TikTok YouTube អីផ្សេងៗអញ្ចឹងណាប្រិមត្តបាទហើយឥឡូវហ្នឹងយើងឃើញហើយដោយសារតែដូចជាប្រមាណភាគទេដែលយើងឃើញរឿងរ៉ាវរបស់គាត់បានថតប៉ុន្តែយើងមិនអាចបញ្ចេញបានទេប្រិមត្តព្រោះដោយសារតែរឿងរ៉ាវខាងលើវាអាចនឹងប៉ះពាល់ទៅលើក្មេងៗដែលគាត់កំពុងតែសិក្សាជាច្រើនអញ្ចឹងណាប្រិមត្តប៉ុន្តែអ្វីដែលជាសំខាន់យើងនឹងធ្វើការផ្សព្វផ្សាយបន្ថែមទៀតនៅក្នុងជុំវិញទីតាំងកន្លែងកាត់ហើយខាងលើនេះដោយកម្លាំងជំនាញលោកកំពុងតែធ្វើការនៅខាងក្នុងខុនដូមួយកន្លែងនេះតាមបណ្ដោយផ្លូវ310ក្នុងសង្កាត់បឹងកេងកងទី1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញបាទយ៉ាងណានោះកំពុងតែត្រៀមប្រហែលបាទពួកដែលថាតារយុទ្ធត្រូវបានដាក់នៅខាងក្នុងនោះគឺត្រៀមយកចាញ់មកហើយបាទ
าส้มปะเชียลมอัดบันเตะพองได้บันดามุนีบันเตะดอยคางกำลังกำลังงุนบ่าในยุคทางกระทรวงมหาดไทยสหการชมวยหนึ่งคางกำลังคางบังกิงกองลูกบอลจบหมวกคอนโดบาติตังตามมาได้พลังใบรอยดอกสังกัดบ่าบังกิงกองเตรียมมวยคางบังกิงกองนี้ดอยนกขนองลูกเมียนกาคอตเลอชนจิตจันนั้นดอยการผลัดในวิดีโออาพีสมาเป็นแบบจะแจ้งมาบ้างไหมแต่ยังโจ้ก็ใจเย็นยังนานโจ้นานโจ้มุ้ยนานโจ้มุ้ยไปเราที่จุดนานโจ้บัดแฮมที่ประมาณจนเช็ดจันอ้นจนเช็ดจันจำตีสันจำอยู่ไม่ได้ผมมือใส่ทำไมจำได้ไหมจำอยู่เงี้ยมึงเรื่องไม่ได้ผมโจตระหนักน้องนั่นจังหวัดสายก้องเจ้าเนี่ยผมหมายถึงอาชักเจ้าเนี่ยผมหามันเนี่ยผมหามันเนี่ยยิงทางตรงด้วยผมหามันเนี่ยผมซูงอะทางตรงตอนซูงมาไหนตอนตรงตอนแบบนู้นแล้วบ้างไหนลานมอประมาณอะไรนี่คือโยลานโชลบ้าสันบ้าในขังขนงประมาณแต่กระปงแต่ตัวสนาให้ข้างกำลังกระซุ้งบาลุกบานปัญจหายประมาณบ้าให้นกขนงนู้เจชาเนี่ยบ้าแล้วนี่สมาร์ทนี่ยอลานโจ้สันจะมาให้เราตอนจะมาร้อยเพียร้อยแล้วดิไปให้จะประดอลานน้องเต้ามันยุ่งตอนใส่บ้าประดบ้านเดซาแต่ร้านเนี่ยเลือกไปยังไงจะมาออนไลน์นั่งเตาไว้ปฏิบัติมาเนี่ยอยู่เตาบ้านประดาบประดาอะไรนั่นคืออัตรกาปฏิไทยบ้านเด็กขนมแต่ประดองนะนั่งไงอุ่นนั่งไงอุ่นเอาไปจับปฏิทินจำเตียวนะสมติจำติกันสมติเยอะบ่จำติสันนั่นยืนสวยชิบะกับบอลสายเข่าบาปริมัดได้กับพงแต่ตัวสนาต่างอ้อคนนี้อ่าแล้วนี่ยื่นแต่ตัวมันเป็นกำลังอย่างนี้ทางการคอร์ดนกขนองนุ้งคือจะจนบริเตต่างอ้อเลยบ้าจำนายไอเนรีขมายนั่นคืออดเมียนตีเนรีขมายนั่นคือกอดปานทอดปานให้ปริมัดบ้าปริมัดยื่นก็มันไอไปแจ้งในวิดีโอกอดปานได้ผู้ไปคลักกอดต่างไอเคยเนี่ยนะวิดีโอระบบกอดคือตุ้งดูขนมบันไดสังคมติ๊กต็อกโดยจีขนมบันไดสังคมยูทูบเทเลกราฟบ้าเป็นมาแต่ก่อนนี้บ้าโดยซาแต่โดยจีสตรายใบบุญเนี่ยแต่ชิบานเคยดูขนมนั้นคือซาซาบ้าเป็นมาโดยซาแต่การสมัยชัดในทอดเรื่องอาเพียบ้าชิมวยหนึ่งชนเจ็ดจันแต่มาดองนะเป็นมาแต่ก่อนนี้อันนี้ยื่นกรอนแต่ตัวบ้านเนื้อขังขนมนี้ให้การคอร์ดนี่คือชนเจ็ดบอร์เต้มันตอนเคยมีขมายตีบ้าให้โดยซาแต่การในขังเดินนี้ยงปูแต่ไปแจกทางคือเนรีจะจนจิตขมายกฎบานสมัยจัดทอดเรื่องอาอาพีจะมวยนึงบ่าจนจิตจันบ่าเนื้อขนมนู้ยังเคยในตามบันไดสังคมบ่าติ๊กต็อกเทเลกราฟยูทูบนึกเคยไปทีนึงคือชราเหมือนเตียนจังกันนะยังเคยท่าโดยเฉลืองเยื่อรุ่มอาชีพไรเป็นมัดบัตรสิทธิ์เข้าไว้นะโดยเฉลืองจะป้อนเรื่องใส่เกทอดจังกันนะเป็นมัดบ่าปัตย์เรื่องราวแข่งเดินนี่กิมินทอดรุ่มปัตย์แต่ไม่ดอกบ่าโดยยังมือเรื่องจันเรื่องเลียดผมจังกันนะบ่าปัตย์เรื่องนี้คือปัตย์แต่ไม่ดอกเป็นมัดแต่ก่อนนี่ยังดังการบอกเตสไอ้มาได้เป็นชราเหมือนเดิมหาสับเลี้ยงไม่มัดบ่าแมนตี้ดีไอ้ทำได้ยังตัวบ้านคือก่อนสับเลี้ยงไปนั่งบ่าจำฉลองก่อนเลยฮะก่อนเอาใบกาหอยเชื่อเลี้ยงนะนึกดักรองนั้นก่อนลับหนึ่งใจใจมีตะโอยกลับบ่าไอ้ก่อนทำบอลเองกลับแล้วนี่สมาร์ทเก็ตก็พวกอะไรพวกการจ้องกระสีได้เหมือนกันบ่าตัวนี้ไรบ่าประมาณคือมีการต่อโหดเนื้อกล้ามร้าน
មានកាមេរ៉ាដែលថតនឹងកុំព្យូទ័របាទសម្រាប់កាត់វីដេអូកាត់អីហ្នឹងឥឡូវនេះប្រិមត្តទូរទស្សនជនដែលកំពុងតែទស្សនាផងដែរនៅក្នុងជុំវិញករណីខាងនេះយើងនឹងលំអិតបន្ថែមទៀតប្រិមត្តព្រោះថាតែយើងដឹងមួយកម្រិតយើងបន្ថែមមួយកម្រិតដើម្បីបូកបញ្ចូលគ្នានឹងតែម្ដងសូមបញ្ជាក់ឲ្យបានច្បាស់ថាខាងកម្លាំងកម្រិតធ្ងន់នៃក្រសួងមហាផ្ទៃខាងលើហ្នឹងសហការជាមួយនឹងកម្លាំងខណ្ឌហ្នឹងគឺខ្វាត់ទៅលើជនបរទេសជាច្រើនអ្នកនៅខាងក្នុងខណ្ឌដូមួយកន្លែងហ្នឹងរួមទាំងវត្ថុតាមផ្សេងផ្សេងទៀតបាទប្រិមត្តវត្ថុតាមផ្សេងផ្សេងហ្នឹងអីគេបាទវត្ថុតាមផ្សេងផ្សេងហ្នឹងរួមមានដូចជាកាមេរ៉ារួមទាំងកុំព្យូទ័រឬក៏ជាសម្ភារៈផ្សេងផ្សេងទៀតដែលគេហៅថាកាត់តនៅរឿងអាភិសដែលគេហៅថាការថតដោយជនបរទេសនឹងនារីខ្មែរយើងបាទអរព្រះមិត្តបាទហើយកម្លាំងជំនាញលោកនឹងលំអិតបន្តទៀតព្រះមិត្តព្រោះដោយសារតែយើងដឹងមកកម្រិតយើងធ្វើមកកម្រិតសិនការសុំធ្វើការពីសិនបាទរបាយការណ៍ឬថាឡើយបាទយើងអត់ដឹងច្បាស់ទេបងអើចាថតនេះខ្ញុំគិតថាបើត្រឹម2000មិនអាចថតបានទេបងបើត្រឹម2000គឺគាត់មិនថតទេបាទនារីជាខ្មែរប្រិមិត្តយើងអត់បញ្ជាក់ថាគាត់ជាអ្នកណាទេប៉ុន្តែយើងឃើញនៅក្នុងបណ្ដាញសង្គម Telegram YouTube ហ្នឹងគឺច្រើនបាទចេញមកគឺសុទ្ធតែនារីសុទ្ធមកប្រិមិត្តបងប្អូនបាទនារីខ្មែរយើងសុទ្ធហ្នឹងបងប្រាតនុលតនុលបាទអញ្ចឹងយើងកំពុងតែធ្វើការផ្សព្វផ្សាយនេះគ្រាន់តែជាការចែករំលែកសម្រាប់ប្រជាជនទៅដល់ប្រិមិត្តដែលកំពុងតែទស្សនាទាំងអស់គ្នាឲ្យបានជ្រាបក៏ដូចជាទទួលដំណឹងថានៅក្នុងយប់ថ្ងៃទី24តុលា2023នេះដោយកម្លាំងកម្រិតធ្ងន់នៃក្រសួងមហាផ្ទៃសហការជាមួយកម្លាំងខណ្ឌហ្នឹងធ្វើការឃាត់មនុស្សជនជាតិចិនយើងទទួលបានគាត់បច្ចៈមិញច្រើនអ្នកជនបរទេសហ្នឹងប៉ុន្តែខ្មែរនៅមិនទាន់ប្រហែលនៅឡើយនោះទេហើយការឃាត់នេះរួមទាំងបញ្ចេញនៅពេលបន្តិចទៀតនេះផងដែរប្រិមិត្តទាំងអស់គ្នាបាទហើយអ្វីដែលជាសំខាន់បន្ថែមពីនេះទៀតយើងនឹងរឿងចាំអាប់ដេតថាតើខាងក្រសួងនឹងគឺគាត់បានថតមនុស្សប្រមាណអ្នកបាទឲ្យបានពិតប្រាកដដើម្បីបញ្ជាក់ជូនទៅដល់ប្រិមិត្តដែលកំពុងតែទស្សនាហើយការថតនេះដោយការលើកឡើងនឹងអញ្ចឹងប្រិមិត្តទាំងអស់គ្នាបាទការថតនឹងរួមទាំងដូចជាវីដេអូបាទកាមេរ៉ាសុវត្ថិភាពរួមទាំងគេហៅថាសម្ភារៈនៃការផលិតវីដេអូថតអាភិសជាច្រើនផងដែរនៃការដោះហូតនេះអញ្ចឹងយើងនឹងរងចាំលម្អិតថាតើខាងកម្លាំងជំនាញលោកផតប្រមាណអីប្រមាណដល់បានច្បាស់យើងនឹងធ្វើការលម្អិតជូនទៅដល់ប្រិមត្តដែលកំពុងតែទស្សនាហើយដោយសារតែយើងមើលតាមបណ្ដាញសង្គម Telegram ក៏ដូចជា TikTok ហ្នឹងយើងឃើញថាមានការថតអាភិសជារឿងមានទាននឹងតែម្ដងការរឿងអាភិសនឹងមើលទៅដូចជាពិបាកមើលប្រិមត្តបតាយ៉ាងណានោះគេហៅថាការស្ម័គ្រចិត្តទៅលើនារីនារីបាទដែលស្ម័គ្រចិត្តថតនោះយើងនឹងថាជំនឿចិត្តជំនឿចិត្តអ្វីខ្លះទេខ្ញុំថាតែខាងក្នុងហើយយើងក៏នឹងថាតើនៅក្នុងហ្នឹងអ្នកដែលពាក់ព័ន្ធប្រកាន់នេះជនរងគ្រោះប្រកាន់នេះគេហៅរងតែរងស្ទែងតែទស្សនិកជនដែលកំពុងតែទស្សនាឥឡូវនេះវិញថាយកចេញមកហើយឥឡូវទៀតហ្នឹងបងប្អូនអ្នកមកមានគុំគុំមានអូយូអពរមេត2ម៉ោងជាងហើយលើកមកធ្វើតាមមួយចំនួនផងដែរមានរបស់តាមតាមបារាទៅទេបាទអព្រមិតយើងនឹងរងចាំបន្ថែមទៀតផងដែរបាទខាងជំនាញកំពុងតែចូលទៅដាក់បន្តបន្តនៅកុំខោទៀតនៅក្នុងមកចូលវិញហើយទីនេះមិនចង់ដល់យើងអត់មិនខាងទេបងប្អូនតាមតែបាទតាមតែកាត់ខោខាងអនុញ្ញាតមកឲ្យខ្ញុំត្រូវមកអត់តាមព័ត៌មានចូលខាងក្នុងប្រិមត្តកំពុងតែទស្សនារោងចាំបន្ថែមទៀតបាទដោយសារតែយើងកំពុងតែផ្ដាច់រូបភាពពីខាងក្រៅណាដើម្បីបញ្ជាក់ជូនទៅដល់ប្រិមត្តកំពុងតែទស្សនាទាំងអស់គ្នាឃើញទេបងឃើញតាមវីដេអូមិញច្រើនណាបងច្រើនណាសត្វស្រីស្រីនារីខ្មែរយើងឃើញទេលេចចេញហើយបងតាមបណ្ដាញសង្គម Telegram ក៏ជាមាន TikTok អីហ្នឹងណាឃើញចេញដែរបងឃើញតាមគ្រប់ជាច្រើនប្រិមត្តដោយសារតែឃើញនារីខ្មែរយើងនោះគឺនិយាយរំទៅមើលទៅដូចជាការថតអាហារភាសឬម៉ាតោសយើងសាច់តែម្ដងប្រិមត្តក្នុងនោះយើងអត់ត្រូវថា
50នាក់ប្រមាណច្រើនណាអបជាជួនបន្ថែមប្រមាណនៅក្នុងករណីដែលកម្លាំងកម្រិតធ្ងន់នៃក្រសួងមហាផ្ទៃសហការជាមួយនឹងកម្លាំងខណ្ឌបាទប្រមាណទាំងអស់គ្នាណាសូមបញ្ជាក់បានច្បាស់ថាកម្លាំងកម្រិតធ្ងន់នៃក្រសួងមហាផ្ទៃបាទកម្លាំងជំនាញកម្រិតធ្ងន់ណាបាទដែលគាត់សហការជាមួយនឹងកម្លាំងខណ្ឌហ្នឹងគឺចោះគាត់នៃទីតាំងក្នុងខុនដូមួយកន្លែងជាជនបរទេសជិត50នាក់នោះនៅក្នុងនោះដោយមានការថតគេហៅថារឿងអាភិសផលិតរឿងអាភិសជាមួយនឹងនារីខ្មែរស្ម័គ្រចិត្តជាមួយជនជាតិចិនអញ្ចឹងណាបងបាទហើយខាងកម្លាំងជំនាញធ្វើការស្រាវជ្រាវរហូតមកដល់នៅយប់ថ្ងៃទី24កញ្ញាអតឡា2023នេះក៏មានការសហការគ្នានឹងគឺចុះផតនៅក្នុងខុនដូមួយកន្លែងនេះបាទតាមបណ្ដាយផ្លូវ310បាទប្រិយមិត្តទាំងអស់គ្នានៅក្នុងសង្កាត់បឹងកេកងទីបាទមួយខណ្ឌបឹងកេកងរាជធានីភ្នំពេញបាទពាក់ព័ន្ធករណីខាងលើដូចលើកឡើងពីលំអិតអញ្ចឹងបាទដោយសារតែខ្ញុំបានបញ្ជាក់តាំងពីដើមមកទៅហើយហើយមុននេះបន្តិចហ្នឹងដោយសារតែរៀបចេញមកទៅហើយឥឡូវនេះគឺទៀតទេយើងរកខាងទស្សនាថានេះនៅក្នុងការដាក់ឲ្យបានមានតម្លៃមានគុណនៅក្នុងការជួយជួយបាទបាទបាទបងគិតថាច្រើននេះប្រហែលបាទជិត50នាក់ឯនោះបាទយើងនឹងថាជួបបន្តទៀតបាទនៅក្នុងខុនដូនេះអូលោមួយពីរបីចុះប្រទេសសកជនដែលកំពុងតែទស្សនាទាំងអស់គ្នាផងដែរសូមបញ្ជាក់ជូននៅរឿងរ៉ាវខាងលើនេះបាទបន្ថែមទៀតបាទដោយយើងទទួលបានព័ត៌មានបឋមពីខាងកម្លាំងបាទជំនាញកម្រិតធ្ងន់នៃក្រសួងមហាផ្ទៃសហការជាមួយនឹងកម្លាំងខណ្ឌបឹងកេងកងលោកបានចុះបាននៃបង្ក្រាបក៏ដូចជាការខាត់ខ្លួនជនបរទេសជិត50នាក់នៅក្នុងខុនដូមួយកន្លែងតាមបណ្ដោយផ្លូវ310ក្នុងសង្កាត់បឹងកេងកងទី1ខណ្ឌបឹងកេកងរាជធានីភ្នំពេញអពាក់ព័ន្ធរឿងរ៉ាវខាងលើនេះយើងគ្រាន់តែទទួលបានព័ត៌មានបញ្ជាក់បន្ថែមថាគឺការផលិតវីដេអូរឿងអាភិសរវាងជនជាតិចិនបាទនិងនារីជនជាតិខ្មែរបាទហើយខ្ញុំបានឃើញនៅក្នុងបណ្ដាញសង្គម Telegram ក៏ដូចជា YouTube និង TikTok ណាខ្ញុំឃើញប្រហែលជា4 5រឿងហើយបាទ4 5រឿងឃើញច្បាស់តែម្ដងបាទគឺថតនេះគឺថតមានទៀនប្រិមិត្តថតរបៀបរឿងអាភិសតែម្ដងណាប្រិមិត្តប៉ុន្តែដោយឃើញដូចនេះដោយមានការលេចធ្លាយដូចជាតាមបណ្ដាញសង្គមផ្សេងៗក៏កំពុងជំរុញសហការគ្នាតាមរករោះក៏ដូចជាហោមព័ទ្ធធ្វើការឃាត់នៅត្រង់ចំណុចខុនដូ6កន្លែងតាមរ៉ាផ្លូវ310សង្កាត់បឹងកេងកងទី1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញនៅក្នុងនោះជនបរទេសជិត50នាក់ដែលកំពុងតែឃាត់នោះហើយនៅក្នុងនោះយើងអត់ទាន់ដឹងច្បាស់ថាមានអរិយខ្មែរឬក៏យ៉ាងណាហើយអ្វីដែលជាបន្ថែមទៀតខាងកំពុងជំរុញកម្រិតធ្ងន់នៃក្រសួងមហាផ្ទៃសហការជាមួយនឹងកម្លាំងខណ្ឌហ្នឹងកំពុងតែពិនិត្យបន្ថែមទៀតបាទប្រិមិត្តនៅក្នុងនោះអូយូរណាស់បងអើយតែខ្ញុំអង្គុយឈរចាំយូរដែរចឹងថាបីរោគញ៉ាំជួបព័ត៌មានបាទកម្ពុជាគាត់ដល់ខាងទេសនាទីនេះបាទហើយខ្ញុំនេះចូលឡាយតរបស់ខាងទេសនាទីមកទៅប្រទេសប៉ុន្តែដើម្បីបងប្អូនទៅជនតាមមើលតាមទេសនាជាបងប្អូនបងប្អូនប្រិមត្តកំពុងតែទស្សនាទាំងអស់គ្នានៅក្នុងនោះយើងបញ្ជាក់បន្ថែមទៀតថាការខត់បាទទៅលើជនបរទេសខាងលើនោះគឺមានការដកហូតនៃវត្ថុតាមផ្សេងផ្សេងបាទប្រិមត្តយើងឃើញហើយវត្ថុតាមនោះគ្មានអីក្រៅពីទូរស័ព្ទកុំព្យូទ័ររួមទាំងអ្វីដែលជាគេហៅថាពាក់ព័ន្ធរឿងរ៉ាវផលិតនេះគឺដកទាំងអស់បាទហើយនៅក្នុងនោះហ្នឹងបញ្ជាក់បន្ថែមថាមិនទាន់ដឹងថាមានការខត់ទៅលើស្ត្រីជាជនជាតិខ្មែរឬក៏យ៉ាងណាទេអញ្ចឹងណាប្រិមត្តបាទហើយយើងរងចាំមើលចំណាត់ការរបស់មកកិច្ចថាយ៉ាងណាថាយ៉ាងណាយ៉ាងម៉េចនោះបងប្អូនពុកម៉ែពុកមីងបាទគាត់ថារងចាំតាមដានជាមួយខ្ញុំដូចតាមទៅផងដែរបាទបាទអូខេឥឡូវនេះដូចជាប្រិមត្តិ
គឺជាទស្សនវិជ្ជានៅក្នុងជុំវិញទីតាំងកន្លែងការងារលើសិនហើយយ៉ាងនេះគឺមានទេយើងបានពួកវាជួយក្នុងការងារសង្គមបាទអត់ដឹងថាសមាជិកឡើងជាន់លើជាន់ផងគេឡើងលើតើអូនអីបាត់គេឡើងលើហ៎បាត់គេជាន់នេះអត់ដឹងដែរណាទៅមកដែរណាអូលោកលោកនេះបាទប្រិមត្តកំពុងតែទស្សនាឥឡូវនេះបើសិនជាយកចាញ់មកមានទៀតខ្ញុំបាននឹងផ្សាយបន្តទៀតចុះអធិស្ឋានពីបងប្អូនប្រជាប្រដ្ឋឥឡូវនេះបន្តិចទៀតខ្ញុំបានងាប់ដែរបន្តក៏សូមគោរពលាប្រិមត្តបដិសិនណាប្រិមត្តកងគ្នាបងប្អូនយើងអាចប្រកាសជួយចាយ